31 9969 31លេខពិឃាតអញ្ចឹងប្រយ័ត្ននៅក្នុងការរកស៊ីប្រយ័ត្នគេក្បត់លុយបើឲ្យគេខ្ចីមិនងាយនឹងបានមកវិញទេដល់ពេល1 9ប្រយ័ត្នប្រយែងរឿងជំងឺប្រយ័ត្នប្រយែងជាប្រចាំណាចាតើតោះនឹងជំងឺដល់ពេល999អត់អីទេល្អដល់ពេល6 9ធម្មតាអញ្ចឹងសរុបសំយោគលេខកម្លាំងលេខអតលេខនេះមកជុំប្រើបានតែតតែប្រយ័ត្នប្រយែងខ្លាំងណាស់ដែលសាមាន31ឬក៏13ហ្នឹងគឺលេខពិឃាតប្រយ័ត្នណាប្រយ័ត្នប្រយែងខ្លាំងមែនតែនខ្ញុំប្រើលេខនេះចាមានការប្រុងប្រយ័ត្នជាប់ជានិច្ចនឹងបញ្ហាជំងឺបញ្ហាសុខភាពណាចាខមមិនជាបន្តបន្តមកលេខទូរស័ព្ទ6ខ្ទង់ដាក់6 7 7មិនបាច់ដាក់ក្បាលទេហើយបើចង់មើលការទូទីផ្ទាល់ live ផ្ទាល់តែម្ដងចានឹងមានវីដេអូផ្សេងៗតទៅនឹងសុខភាពតទៅនឹងមុនវិជ្ជាការការឡាយទូទាយជោគជតារេសីការរកស៊ីប្តីប្រពន្ធបែកបាក់គ្នាអីចង់សួរចង់មើលចង់មើលគូព្រេងមើលអីផ្សេងផ្សេងធ្វើការឡាយ follow page អ្នកគ្រូនឹងដាក់ឈ្មោះ page នៅលើវីដេអូនេះឈ្មោះស៊ូសេងហួរដោយលោកគ្រូក៏ដូចជាអ្នកគ្រូនឹងធ្វើការឡាយជាប្រចាំនៅក្នុង page ណាកុំភ្លេចចុច search រកមើលក្នុង Facebook ចុច like និង follow page តុកលោកគ្រូនឹងធ្វើការ live ជាប្រចាំអាចទៅមើលនៅនឹងបានចាចុច comment ទៀតបានអ្នកចង់មើលលេខណាចា